ជំរាបសួរបងចាជំរាបសួរបងមានឈ្មោះអីដែរខ្ញុំឈ្មោះហុតធឿងធឿងបងមកដល់កន្លែងពីគាត់នេះតាំងម៉ោងម៉ាត់ខ្ញុំមកដល់ម៉ោង8ជាងម៉ោង8ជាងបងហើយមកនេះជិះអីមកដែរជិះម៉ូតូមកជិះម៉ូតូមកប្រហែលនេះមកពីអ្នកកូនមកពីអ្នកចាហើយបងមកចូលរួមពីព័ន្ធនេះដឹងតាមណាដែរខ្ញុំមើលតាម Facebook តាម Facebook ចាហេតុអីបានចាប់អារម្មណ៍មកមើលការតាំងពីព័ន្ធយន្តហោះដោយសារតាពីមុនមកខ្ញុំអត់ដែរបានដឹងថាមានពីព័ន្ធហ្នឹងហើយតែម្សិលមួយថ្ងៃហ្នឹងបានមើល Facebook ទៅឃើញគេដាក់ថាពីព័ន្ធហើយនៅសល់ថ្ងៃហ្នឹងមួយថ្ងៃទៀតខ្ញុំក៏នាំកូនមកមើលណាមួយចុងសប្តាហ៍នាំកូននាំអីដើរលេងមើលនេះមើលនោះអញ្ចឹងណាអញ្ចឹងគេតាំងពីព័ន្ធនេះទៅតាមថ្ងៃដំបូងទីថ្ងៃនេះចាហ្នឹងហើយខ្ញុំតាមថ្ងៃហ្នឹងចាហើយហេតុអីមកដល់នេះគិតថាអ្វីដែលចាប់អារម្មណ៍ជាងគេចាចាប់អារម្មណ៍ហ្នឹងគឺខ្ញុំឃើញមានគេតាំងលក្ខណៈយន្តហោះឲ្យស្អីគេអាខ្ទុំរុយភាសាស្រុកខ្ញុំគេហៅខ្ទុំរុយមានច្រើនហើយមានបងប្អូនយើងមកនាំកូននាំអីមកមើលច្រើនអីចឹងណាហើយណាមួយបានថតរូបថតអីចឹងមកបងមកពីខាងណាវិញឆ្ងាយអត់ខ្ញុំមកពីព្រៃទីនៅចិត្តនឹងដែរទេនៅចិត្តនឹងដែរទេចាហើយឥឡូវនេះបានដើរមើលអីខ្លះមើលបានពាក់ដាលនៅពាក់ដាលទៀតនៅមកដុំខាងនោះមិនទាន់បានទៅចាហើយមកនេះពីអាអូនតើកូនចាហ្នឹងហើយបានខូបអី2ឆ្នាំហើយ2ឆ្នាំគាត់ចង់មកខ្លួនឯងឬក៏បងនាំកូនមកលេងនិយាយទៅប្រាប់គាត់ថាអាអូនទៅមើលយន្តហោះមកជូនតើគាត់ចង់មកមើលហើយគាត់តាំងពីព្រឹកហ្មងណាចាចាប់អារម្មណ៍រឿងយន្តហោះតែម្ដងហ្នឹងហើយគាត់ស្លាញ់ចាហើយចំពោះបងវិញចាប់អារម្មណ៍យន្តហោះដែរខ្ញុំលក្ខណៈថាឃើញតែឆ្ងាយអញ្ចឹងដល់ពេលមកឃើញចិត្តអញ្ចឹងទៅមានអារម្មណ៍ប្លែកម្យ៉ាងដែរចាពីមុនណែឃើញយន្តហោះហើយចិត្តចឹងអត់មានដែរឃើញណាបើចង់ឃើញតើចូលក្នុងពលានយន្តហោះហើយមិនចូលទៅដល់ក្នុងពេលណែបានជិះយន្តហោះហងមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍ថាសុបាយអត់នៅពេលដែលមានការដាក់តាំងពីពណ៌យន្តហោះឲ្យមើលចឹងចានិយាយទៅវាថ្មីប្លែកសម្រាប់ខ្ញុំវាជាលើកដំបូងហើយតាមពិតទៅខ្ញុំអត់ដែរដឹងថាមានពីព័ន្ធនឹងពីមុនមកហើយលើកនឹងលើកទី4ហើយអញ្ចឹងណាហើយដោយសារតែខ្ញុំអត់សូវតាមដានខាង social media អីច្រើនអញ្ចឹងទៅហើយក៏ខ្ញុំអត់ដឹងតែលើកនឹងខ្ញុំដឹងអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាថ្មីប្លែកហើយមិនសមអីក៏បានប្រាប់ពូប្រាប់អីអញ្ចឹងទៅថាឲ្យនាំកូននាំអីមកលេងមើលអីអញ្ចឹងទៅព្រោះក្មេងគាត់ចូលចិត្តអាប្រភេទយន្តហោះខ្ទុំរុយខ្ទុំអីចឹងណាហើយខ្ញុំក៏បានមកមើលអីចឹងដែរហើយដូចខ្ញុំដាក់នៅនេះខ្ញុំមកដើម្បីបានឃើញផ្ទាល់ភ្នែកហើយក៏បានឃើញគេឃើញឯងចឹងណាគិតថាពីព័ត៌យន្តហោះនេះអាចនឹងផ្ដល់នូវអត្ថប្រយោជន៍អីដល់ចាយុវជននៅគេនេះក្មេងៗជំនាន់ក្រោយខ្ញុំគិតថាបើសម្រាប់យុវជនសម្រាប់ពួកគាត់ដែលជាសិស្សានុសិស្សអីពួកគាត់នឹងមានចង់និយាយមានប្រយោជន៍ទេពួកគាត់ក្មេងៗសម័យឥឡូវគឺគាត់ចូលចិត្តខាងតិចណូឡូជីច្រើនដល់ពេលអញ្ចឹងទៅគាត់នឹងអាចសិក្សាស្វែងយល់បន្ថែមបើពួកគាត់ស្រឡាញ់នៅជំនាញអីមួយហើយគាត់ចាប់អារម្មណ៍នៅការដាក់បង្ហាញហ្នឹងគាត់នឹងមកសិក្សាស្វែងយល់បានកាន់តែច្រើន
ហើយសម្រាប់ខ្ញុំគឺខ្ញុំមានវ័យចាស់ជរាហើយដល់ពេលអញ្ចឹងទៅខ្ញុំអឺមកគ្រាន់តែកំសាន្តហើយលំហែហើយនឹងបានឃើញតបភ្នែកអញ្ចឹងណាហើយណាមួយនាំកូននាំអីមកមើលផងចង់ឲ្យមានការតាំងពិព័រណ៍បែបនឹងបន្តបន្តរហូតទៀតអីបងចាសម្រាប់ខ្ញុំចង់ឲ្យមានចង់ឲ្យមានរាល់រាល់ឆ្នាំហ្មងដោយសារថាអឺបានយើងមកបានឃើញហើយហើយបានមកជួបគ្នាជាមួយអឺជាបរិបផ្សេងផ្សេងទៀតអីចឹងណាហើយវាលក្ខណៈលំហែលំហែអារម្មណ៍លំហែខួរក្បាលយើងអញ្ចឹងណាចាចាសម្រាប់បងគាត់ថាអឺលំបាកនៅក្នុងការមកចូលរួមអត់មកដោយសាររឿងខុសផ្លាច់ពីគេបន្តិចចឹងអឺសម្រាប់ខ្ញុំអត់អីទេស្រួលអឺដោយសារថាទីកន្លែងចូលមកហ្នឹងគឺទោះបីខ្ញុំមានពិការភាពប៉ុន្តែខ្ញុំអាចធ្វើដំណើរមកចូលដល់ក្នុងនឹងខ្លួនឯងហើយមានបងបងដែលជាអ្នកសម្រុះសម្រួលដែលគាត់ជួយជូនដល់ក្នុងកន្លែងហ្នឹងហើយមានលក្ខណៈងាយស្រួលដោយសារទីនេះគឺវាលក្ខណៈជំរាសុតអញ្ចឹងណាដូចចឹងទៅងាយស្រួលសម្រាប់ខ្ញុំក្នុងការល្បីអទេសអញ្ចឹងបអទេសអញ្ចឹងណាចាបើសិនជាមានពិព័រណ៍រាល់ឆ្នាំមកនឹងមកចូលរួមជារៀងរាល់ឆ្នាំអឺនឹងអីពួកថាមួយឆ្នាំមានតែម្ដងដូចចឹងខ្ញុំនឹងមកចូលរួមរាល់ឆ្នាំចាចាអរគុណច្រើនលោកអ្នកអរគុណ